មូលហេតុនៃការកើនឡើងកម្រិតជាតិស្ករក្នុងឈាមដែលអ្នកគួរគាត់សម្គាល់ការរក្សាឲ្យបាននៅកម្រិតជាតិស្ករក្នុងឈាមជាប្រក្រតីគឺចាំបាច់ណាស់ចំពោះយើងគ្រប់គ្រប់គ្នាដើម្បីជៀសផុតពីជំងឺទឹកនោមផ្អែមដែលជាជំងឺដ៏កាចសាហាវនិងគួរឲ្យព្រួយបារម្ភបំផុតក្នុងពេលបច្ចុប្បន្ននេះតើការចុះឡើងនៃកម្រិតជាតិស្ករក្នុងឈាមបណ្ដាលមកពីហេតុអ្វីខាងក្រោមនេះគឺជាកត្តាមួយចំនួនដែលបង្កឲ្យមានបញ្ហាជាតិស្ករក្នុងឈាមមិនមានស្ថិរភាពដែលលោកអ្នកគួរធ្វើការស្វែងយល់1ការប្រើប្រាស់ជាតិស្ករផ្អែមសប្បនិម្មិតភាគច្រើននៃមនុស្សទូទៅជាញឹកញាប់តែងតែប្រើប្រាស់ជាតិស្ករសប្បនិម្មិតជំនួសឲ្យស្ករសឬចូលចិត្តទទួលទានភេសជ្ជៈដែលគ្មានផ្ទុកជាតិស្ករប៉ុន្តែបើជាមានផ្ទុកជាតិស្ករសប្បនិម្មិតជំនួសទៅវិញព្រោះដើម្បីរក្សាកម្រិតនៃជាតិស្ករក្នុងឈាមតែទោះជាយ៉ាងណាក៏ដោយការទទួលទានភេសជ្ជៈកំប៉ុងគ្មានជាតិស្ករជាប្រចាំមិនយូរមិនឆាប់នៅតែអាចបង្កជាជំងឺទឹកនោមផ្អែមជាដដែលក៏ព្រោះតែការកើនឡើងនៃកម្រិតជាតិស្ករក្នុងឈាមរបស់យើងនោះហើយសម្រាប់ភេសជ្ជៈគ្មានផ្ទុកជាតិស្ករវាអាចជួយឲ្យមានភាពធន់ទៅនឹងអាំងស៊ុយលីនដែលជាដើមហេតុដំបូងនៃការកើតជំងឺទឹកនោមផ្អែមលើពីនេះទៅទៀតជាតិផ្អែមសប្បនិម្មិតបានជាអតិពលដល់សុខភាពពោះវៀនដែលនឹងបង្កឲ្យមានផលប៉ះពាល់ដល់កម្រិតនៃជាតិស្ករក្នុងឈាមរបស់យើង2ការទទួលទានទឹកមិនបានគ្រប់គ្រាន់យើងគ្រប់គ្នាសុទ្ធតែដឹងហើយថាការទទួលទានទឹកឲ្យបាន2លីត្រក្នុងមួយថ្ងៃគឺសំខាន់ខ្លាំងណាស់ដើម្បីរក្សាជាតិទឹកគ្រប់គ្រាន់នៅក្នុងខ្លួនរបស់យើងព្រោះវាអាចជួយកម្ចាត់ចោលរាល់ជាតិពុលនិងកាកសំណល់ផ្សេងៗចេញពីរាងកាយបានតើអ្នកធ្លាប់ដឹងទេថាការទទួលទានទឹកមិនបានគ្រប់គ្រាន់ក៏អាចបណ្ដាលឲ្យជាតិស្ករក្នុងឈាមមានការកើនឡើងខ្ពស់ផងដែរក៏ព្រោះវាធ្វើឲ្យឈាមរបស់យើងប្រែទៅជាខាប់ខុសពីធម្មតាដែលជាហេតុបណ្ដាលឲ្យជាតិស្ករក្នុងលំហូរឈាមត្រូវបានប្រមូលផ្ដុំឡើងហើយអ្វីដែលគួរឲ្យព្រួយបារម្ភខ្លាំងបំផុតនោះគឺវានឹងវិវត្តទៅជាដំណើរដដែលដដែលដល់គ្រោះថ្នាក់មួយហើយនឹងធ្វើឲ្យមានការកើនឡើងនៅកម្រិតជាតិស្ករក្នុងឈាមរបស់អ្នកកាន់តែច្រើនឡើងច្រើនឡើងការកើនឡើងនៅកម្រិតជាតិស្ករក្នុងឈាមវានឹងបណ្ដាលឲ្យអ្នកមានការនោមញឹកហើយការនោមញឹកនោះទៀតសោតវានឹងធ្វើឲ្យអ្នកខ្សោះជាតិទឹកនៅក្នុងខ្លួនកាន់តែខ្លាំងឡើងខ្លាំងឡើង3ការកេងមិនគ្រប់គ្រាន់ការកេងមិនគ្រប់គ្រាន់ក៏ជាកត្តាហានិភ័យចម្បងមួយនៃបញ្ហាជាតិស្ករក្នុងឈាមកើនឡើងខ្ពស់ផងដែរព្រោះដោយសារតែការកេងមិនបានគ្រប់គ្រាន់វានឹងបណ្ដាលឲ្យរាងកាយបង្កើនភាព stress ក្នុងខ្លួនដែលជាហេតុបណ្ដាលឲ្យកម្រិតជាតិស្ករក្នុងឈាមកើនឡើងដើម្បីដល់ធម្មពលដល់រាងកាយគ្រប់គ្រាន់ក្នុងការប្រយុទ្ធប្រឆាំងនឹងភាពតានតឹងក្នុងអារម្មណ៍នោះបានដូច្នេះប្រសិនបើកម្រិតនៃជាតិស្ករក្នុងឈាមរបស់អ្នកហាក់ដូចជាគ្រប់គ្រងមិនបានហើយអ្នកមិនដឹងអំពីមូលហេតុបណ្ដាលមកពីអ្វីនោះទេចូលសួរខ្លួនឯងថាតើអ្នកបានគេងគ្រប់គ្រាន់ចាប់ពី7ទៅ9ម៉ោងហើយឬនៅប្រសិនបើនៅនោះទេដំណោះស្រាយដ៏ល្អបំផុតគឺអ្នកត្រូវព្យាយាមគេងឲ្យបានគ្រប់គ្រាន់ទើបជាវិធីសាស្ត្រព្យាបាលដ៏ល្អបំផុត4ការមិនធ្វើលំហាត់ប្រាណសោះការមិនធ្វើសកម្មភាពចំពោះរាងកាយអ្វីសោះក៏អាចបង្កើនកម្រិតនៃជាតិស្ករក្នុងឈាមផងដែរតែអ្នកធ្លាប់ដឹងទេថាការធ្វើលំហាត់ប្រាណអាចផ្ដល់នូវអត្ថប្រយោជន៍ស្មានមិនដល់សម្រាប់អ្នកមានជំងឺទឹកនោមផ្អែមនិងជួយបញ្ចុះកម្រិតជាតិស្ករក្នុងឈាមហើយនឹងភាព stress ក្នុងរាងកាយបើយោងតាមមជ្ឈមណ្ឌលស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រដ៏សំខាន់បំផុតមួយនៅលើពិភពលោកបានណែនាំឲ្យយើងគ្រប់គ្នាគួរធ្វើលំហាត់ប្រាណយ៉ាងហោចណាស់150នាទីជារៀងរាល់សប្តាហ៍ហើយចំពោះអ្នកមានជំងឺទឹកនោមផ្អែមត្រូវហាត់ប្រាណជាប្រចាំមិនគួរផ្អាកឬរំលងចាប់ពី2ថ្ងៃជាប់គ្នានោះឡើយ5អាកាសធាតុក្តៅខ្លាំងភាគច្រើននិយាយទាំងអស់គ្នាប្រហែលជាមិនបានចាប់អារម្មណ៍នោះទេថាអាកាសធាតុក្តៅខ្លាំងក៏អាចប៉ះពាល់យ៉ាងខ្លាំងដល់កម្រិតជាតិស្ករក្នុងឈាមផងដែរក៏ព្រោះសីតុណ្ហភាពខ្ពស់អាចបង្ក stress ដល់រាងកាយមនុស្សយើងហើយពេលនោះដែរជាតិស្ករក្នុងឈាមក៏មានការកើនឡើងផងដែរប៉ុន្តែប្រសិនបើសម្រាប់អ្នកកំពុងទទួលទានគ្រាប់អាំងស៊ុយលីនដើម្បីគ្រប់គ្រងទៅលើជំងឺទឹកនោមផ្អែមនោះ
ៅពេលអាកាសធាតុក្តៅខ្លាំងវាអាចបណ្តាលឲ្យជាតិស្ករក្នុងឈាមធ្លាក់ចុះខ្លាំងដែលជាកត្តាដ៏គ្រោះថ្នាក់បំផុតព្រោះថាសីតុណ្ហភាពខ្ពស់វាអាចបណ្តាលឲ្យសរសៃឈាមរីកធំដែលជាហេតុធ្វើឲ្យបង្កើនដល់សកម្មភាពរបស់អង់ស៊ុលីនសូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះសូមអរគុណ